បងប្អូនសកម្មភាពខ្ញុំចង់ខ្សែម្ទេសហើយទៅយកនេះបងប្អូនខ្ញុំច្រឡំតែគណៈធិអីដាក់ទៅយើងអស់យើងដែរកុំឲ្យឈឺជាកេះញ៉ាំមកគាត់ដាក់គាត់ថាអត់តញ៉ាំទេទៅយកមួយអីចឹងបងប្អូនគាត់ដល់ចងហើយពេលគាត់ចង់ហើយគាត់ទៅណាគាត់ចង់ឲ្យខ្ញុំអត់មែនហើយសាមទេយើងនៅទូចទូចទៅពេលអញ្ចឹងយើងដាក់ទៅយោនេះកុំឲ្យឈឺជាកេះហ្នឹងគាត់កំពុងចង់ហើយមានគាត់ចង់ហើយនឹងគាត់ទៅណាទៀតទេណាចង់ឲ្យទៅណាចាទៅលេងទូចផឹកតែផឹកតែពីណាវិញអត់ដឹងបើនឹងពេញចាកម្ពុជាដែរខ្មែរខ្មែរសារតែប្រហែលជួរទេទេហើយសម័យអត់មួយដល់សារដល់ជួរទេគាត់ទៅភ្នំមកប្រទេសគេគាត់ដាក់ឯវ៉ាន់ទុកហើយតែខ្ញុំទៅបានចងទេដល់ឡៃកាន់កាមេរ៉ាអ្ហ៎ចង់ឲ្យបងផងតែបងផង